ពិធីអនុស្សរណៈនៃការយោគយល់រវាងវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនិងក្រុមហ៊ុន RMA Cambodia ថ្ងៃអង្គារ7កើតខែបឋមសាទឆ្នាំចសម្រិតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី19ខែមិថុនាឆ្នាំ2018ឯកឧត្តមរស់ប៉ែតទីប្រឹក្សាអមក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈនិងជានាយកវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃបានអញ្ជើញចុះអនុស្សរណៈនៃការយោគយល់រវាងវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនិងក្រុមហ៊ុន RMA Cambodia ថ្លែងក្នុងឱកាសនោះឯកឧត្តមរស់ប៉ែតទីប្រឹក្សាអមក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈនិងជានាយកវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃបានថ្លែងថាលោកមានកិត្តិយសដ៏ខ្ពង់ខ្ពស់និងមានសេចក្តីសោមនស្សរីករាយបំផុតដែលបានរៀបចំពិធីចុះអនុស្សរណៈនៃការយោគយល់រវាងវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនិងក្រុមហ៊ុន RMA Cambodia នាពេលនេះតាំងនាមឲ្យថ្នាក់ដឹកនាំមន្ត្រីរាជការសាស្ត្រាចារ្យនៅវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកសោមសំដែងនៅសេចក្តីសប្បាយរីករាយនិងថ្លែងអំណរគុណចំពោះលោកងនសាំងអគ្គនាយកក្រុមហ៊ុន RMA Cambodia ដែលបានជ្រើសរើសវិជាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃធ្វើជាដៃគូដើម្បីអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាបើគិតពីប្រវត្តិត្រួសត្រាសរបស់វិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃគឺវិទ្យាស្ថាននេះបានចុះកិច្ចព្រមព្រៀងជាមួយភាគីថៃនៅឆ្នាំ1996ហើយបានចាប់ផ្ដើមសាងសង់នៅឆ្នាំ1997ព្រមទាំងសម្ពោធដាក់ឲ្យប្រើប្រាស់នាថ្ងៃទី16ខែមិថុនាឆ្នាំ2000ក្រោមអធិបតីដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបដិតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមឈួនលេងផៃអតីតនាយករដ្ឋមន្ត្រីថៃនៃព្រះរាជាណាចក្រថៃឡង់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាវិជ្ជាជីវៈនិងយុវនីតិសម្បទាដែលមានឈ្មោះថាមជ្ឈមណ្ឌលអភិវឌ្ឍមុខជំនាញកម្ពុជាថៃនៅឆ្នាំ2004រាជរដ្ឋាភិបាលកម្ពុជាបានបង្កើតក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈមជ្ឈមណ្ឌលអភិវឌ្ឍមុខជំនាញកម្ពុជាថៃត្រូវបានផ្ទេរឲ្យស្ថិតនៅក្រោមការគ្រប់គ្រងក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈនៅឆ្នាំ2016មជ្ឈមណ្ឌលអភិវឌ្ឍមុខជំនាញកម្ពុជាថៃត្រូវបានប្រែក្លាយទៅជាវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនាពេលបច្ចុប្បន្នក្នុងរយៈពេលកន្លងមកនេះការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើរតួដ៏សំខាន់ចាំបាច់ក្នុងការអភិវឌ្ឍធនធានមនុស្សឲ្យមានជំនាញចំណេះដឹងចំណេះធ្វើពិតប្រាកដដែលជាកត្តាកំណត់មួយក្នុងការជំរុញឲ្យកម្ពុជាឈានទៅសម្រេចបានជោគជ័យនៅមហិច្ឆតារបស់ខ្លួនក្នុងការប្រែក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030នឹងមានចំណូលកម្រិតខ្ពស់នៅឆ្នាំ2050ការរីកចម្រើននៃសេដ្ឋកិច្ចកម្ពុជាបានធ្វើផលិតផលក្នុងស្រុកសរុប GDP កើនឡើងជាលំដាប់និងបានបង្កើនការងារថ្មីថ្មីក្រៅពីវិស័យកសិកម្មនៅមានវិស័យជាច្រើនទៀតដែលតម្រូវការយុវជនមានជំនាញចូលធ្វើការកត្តាទាំងនេះបាននាំមកនូវអត្រាគ្មានការងារធ្វើត្រូវបានកាត់បន្ថយមកនៅត្រឹមកម្រិតទាបការរីកចម្រើនទាំងនេះអាស្រ័យដោយសារភាពប្រសើរឡើងនៃហេដ្ឋារចនាសម្ព័ន្ធដែលគ្រប់គ្រងដល់វិស័យសេដ្ឋកិច្ចជាតិនិងជាពិសេសការអភិវឌ្ឍធនធានមនុស្សប្រកបដោយចំណេះដឹងជំនាញឥរិយាបថការងារសីលធម៌វិជ្ជាជីវៈនិងសមត្ថភាពក្នុងការងារសម្របខ្លួនទៅនឹងស្ថានភាពតានតឹងលើស2នេះទៅទៀតកំណើននៃការវិនិយោគពីបរទេសមានការកើនឡើងគួរឲ្យកត់សម្គាល់ដែលតាមរយៈកំណើននេះបានជួយជំរុញឲ្យមានកំណើនសេដ្ឋកិច្ចជាតិ
សេដ្ឋកិច្ចគ្រួសារមានការរីកចម្រើនយ៉ាងឆាប់រហ័សការកសាងធនធានមនុស្សនិងការអភិវឌ្ឍសមត្ថភាពរបស់យុវជនគឺជាកត្តាដែលមិនអាចកាត់ផ្តាច់ចេញពីក្របបាទគ្រប់ដំណាក់កាលនៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិយុវជនជាទំពាំងស្នងឫស្សីយុវជនជាអ្នកបន្តវេនដូច្នេះយុវជនត្រូវតែអភិវឌ្ឍចំណេះដឹងនិងជំនាញរបស់ខ្លួនដើម្បីរួមចំណែកជួយកសាងអភិវឌ្ឍប្រទេសដើម្បីធ្វើឲ្យការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកាន់តែមានគុណភាពនិងមានប្រសិទ្ធភាពក្នុងការធានាបាននូវកម្លាំងពលកម្មប្រកបដោយជំនាញពិតប្រាកដដែលធានាបាននូវបរិមាណនិងគុណភាពនៃផលិតផលត្រូវមានបាទក្រមសីលធម៌ល្អមានចំណេះដឹងចំណេះធ្វើប្រកបដោយភាពច្នៃប្រឌិតនិងប៉ិនប្រសប់ដែលធ្វើឲ្យអ្នកវិនិយោគពេញចិត្តបច្ចុប្បន្នវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃកំពុងយកចិត្តទុកដាក់ក្នុងការកែលម្អហេដ្ឋារចនាសម្ព័ន្ធឲ្យបានល្អបាទបំពាក់ឧបករណ៍សម្ភារៈបរិក្ខារសម្រាប់បង្រៀននិងរៀនការពង្រឹងសមត្ថភាពគ្រូបង្រៀនកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយវិស័យឯកជនពិសេសក្រុមហ៊ុន RMA Cambodiaជាមួយវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃដែលត្រូវចុះអនុសារណៈនៃការយោគយល់គ្នាក្នុងពេលនេះសម្ដៅឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនិងការប្រកួតប្រជែងតាមរយៈនៃកិច្ចសហប្រតិបត្តិការនេះក្រុមហ៊ុន RMA Cambodia និងវិទ្យាស្ថានត្រូវអនុវត្តឲ្យឆ្លើយតបទៅនឹងគោលនយោបាយជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដែលប្រើប្រាស់យុទ្ធសាស្ត្រទាំង4យុទ្ធសាស្ត្រទី1ពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឲ្យស្របតាមតម្រូវការទីផ្សារការងារនិងក្រៅប្រទេសយុទ្ធសាស្ត្រទី2បង្កើនលទ្ធភាពទទួលបានការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈប្រកបដោយសីលធម៌សម្រាប់បង្កើនការងារយុទ្ធសាស្ត្រទី3លើកទឹកចិត្តភាពជាដៃគូរវាងរដ្ឋនិងឯកជននិងគៀកធនធានពីភាគីពាក់ព័ន្ធឲ្យចូលរួមក្នុងការអភិវឌ្ឍនិងធានានិរន្តរភាពនៃប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈយុទ្ធសាស្ត្រទី4លើកកម្ពស់អភិបាលកិច្ចក្នុងប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្អែកលើគោលនយោបាយជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានដាក់កំណត់នៅទស្សនវិស័យបេសកកម្មគូបំណងច្បាស់លាស់ព្រមទាំងប្រើប្រាស់នៅយុទ្ធសាស្ត្រ4សម្រាប់អនុវត្តការងារប្រកបដោយភាពជោគជ័យយុទ្ធសាស្ត្រទី1ពង្រឹងអភិបាលកិច្ចល្អក្នុងការគ្រប់គ្រងដឹកនាំប្រកបដោយប្រសិទ្ធភាពយុទ្ធសាស្ត្រទី2ផ្តល់ឱកាសឲ្យសិស្សនិស្សិតក្នុងការចុះឈ្មោះចូលរៀនជំនាញយុទ្ធសាស្ត្រទី3ពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈយុទ្ធសាស្ត្រទី4ពង្រឹងទីផ្សារការងារតាមរយៈភាពជាដៃគូជាមួយនឹងវិស័យឯកជនបច្ចុប្បន្នវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃបានកំពុងធ្វើការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈថ្នាក់សញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈថ្នាក់សញ្ញាបត្របច្ចេកទេសបាទលើមុខជំនាញវិស្វកម្មអគ្គិសនីសំណង់ស៊ីវិលបរិក្ខារត្រជាក់ជួសជុលរថយន្តសេវាកម្មកុំព្យូទ័រនិងជាងសាលោហៈក្នុងនាមវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនឹងក្នុងនាមលោកខ្លួនលោកផ្ទាល់ឯកឧត្តមរស់ប៉ែតទីប្រឹក្សាអមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏មានអំណរសាទរនិងស្វាគមន៍ចំពោះកិច្ចសហប្រតិបត្តិការនាថ្ងៃនេះនឹងសូមថ្លែងអំណរគុណក្រុមហ៊ុន RMA Cambodia ដែលបានជ្រើសរើសវិជាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃធ្វើជាដៃគូសហប្រតិបត្តិការលោកសង្ឃឹមថាក្រោយពីបានចុះអនុសរណៈនៃការយោគយល់គ្នារវាងវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃនិងក្រុមហ៊ុន RMA Cambodia ភាគីទាំងពីរនឹងធ្វើការផ្លាស់ប្តូរបទពិសោធន៍
การตีจำแนกดังจำแนกฟื้นเนื้อตะวันตะหมอกพิเศษการอภิวัตทุนทินมนุษย์ประกอบโดยปัจจัยวิเชียรตำเนิบเจตีบรรจบโลกง่วนสั่งอาเกะในยุคกรมพลออมเอแคมโบเดียก่อบ้านไพร์การเก้าสศาจมพูไออดอมรูปไปตีปรักษาออมกระทรวงการเงี้ยนังบรรดบรรดาวิชีชีเวะนังเชียร์ในยุควิชีสถานอภิวัตมุกจำเนกการวิชีไทยได้บ้านบรรดบรรดาดอกโกนไม้จำนวนกล่อยหอยมิ้นจำแนกจำเนกเปิดประกอบโลกบ้านประสิทธิ์ปอจูนคณะอัฐบดีโลกโลกใสคณะดักน้อมมันตรีริชกาสัตราจาสักนิสต์เตียงอ้อส้มตะตูลบานนึ่งปุตตะโปเตียงบุญประกาคืออายุคณะสุขะโปเลตนังประเดพิเนียกมบัยคลีคลีดหลายนังมีดกาประกุลวัตถุอนุสาบรีพองได้